កាលពីថ្ងៃទី27ខែសីហាឆ្នាំ2019មន្ទីរសុខាភិបាលខេត្តពោធិ៍សាត់បានធ្វើពិធីដង្ហែពានរង្វាន់ជ័យលាភីចំណាត់ថ្នាក់លេខ1នៃការផ្តល់សេវាសាធារណៈគំរូកម្រិត1ក្នុងវិស័យសុខាភិបាលរបស់មន្ទីរពេទ្យបង្អែកស្រុកបាកាននិងជ័យលាភីលេខ7នៃការផ្តល់សេវាសំណុំសកម្មភាពបង្គ្រប់កម្រិត3គំរូរបស់មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដែលទទួលស្គាល់ពីរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលប្រចាំឆ្នាំ2019ពិធីដង្ហែពានរង្វាន់បានធ្វើដំណើរចេញពីសាលាខេត្តពោធិ៍សាត់តាមក្បួនរថយន្តឆ្ពោះទៅកាន់មន្ទីរពេទ្យបង្អែកស្រុកបាកានក្រោមការដឹកនាំរបស់អាយ៉ដាមមករាប្រធានក្រុមប្រឹក្សាខេត្តនិងអាយ៉ដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការចូលរួមពីមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ព្រមទាំងមានការអបអរសាទរពីប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សតាមដងផ្លូវផងដែរលោកផៃលេងអភិបាលស្រុកបាកាននិងលោកវិជិត្របណ្ឌិតកែវសាងផលបុណ្យប្រធានការិយាល័យស្រុកប្រតិបត្តិបាកានបានដឹងថាមុននឹងទទួលបានជ័យលាភីនេះមន្ទីរពេទ្យរួមទាំងក្រុមគ្រូពេទ្យនិងបុគ្គលិកពេទ្យទាំងអស់បានប្រតិបត្តិនិងបម្រើប្រជាពលរដ្ឋដោយមិនគិតពីការនឿយហត់នោះទេបុគ្គលិកពេទ្យទាំងអស់បានប្រើប្រាស់ទូនីតិទៅតាមឋានានុក្រមគ្រួសារនិងគោរពទៅតាមក្រមសីលធម៌វិជ្ជាជីវៈស្ថិតក្នុងភាពថ្លៃថ្នូររួមទាំងការថែរក្សាអនាម័យបរិស្ថាននៅក្នុងបរិវេណមន្ទីរពេទ្យឲ្យមានសុភ័ណភាពនិងបរិយាកាសល្អប្រសើរការទទួលបានជ័យលាភីនេះមិនមែនបានមកពីបុគ្គលណាម្នាក់ទេគឺបានមកពីការចូលរួមពីបុគ្គលិកពេទ្យនិងប្រជាពលរដ្ឋព្រមទាំងការមើលឃើញជាក់ស្ដែងនៅការបម្រើសេវាសាធារណៈនិងការព្យាបាលរបស់ក្រុមគ្រូពេទ្យទាំងអស់ក្រោមការដឹកនាំរបស់មន្ទីរសុខាភិបាលខេត្តលោកបានបង្ហាញពីអារម្មណ៍សប្បាយរីករាយក្រោយការវាយតម្លៃរបស់រាជរដ្ឋាភិបាលមកលើមន្ទីរពេទ្យបង្អែកស្រុកបាកានទទួលបានជ័យលាភីលេខ1នៃការផ្តល់សេវាសាធារណៈគំរូកម្រិត1ក្នុងវិស័យសុខាភិបាលនិងជ័យលាភីលេខ7នៃការផ្តល់សេវាសំណុំសកម្មភាពបង្គ្រប់គំរូកម្រិត3របស់មន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដែលជាមោទនភាពមួយសម្រាប់ខេត្តពោធិ៍សាត់របស់យើងអាយ៉ដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាក្នុងនាមថ្នាក់ដឹកនាំខេត្តនិងតំណាងឲ្យប្រជាពលរដ្ឋទូទាំងខេត្តអាយ៉ាដាមមានសេចក្តីសោមនស្សរីករាយក្រៃលែងដែលមន្ទីរពេទ្យបង្អែកស្រុកបាកាននិងមន្ទីរពេទ្យបង្អែកខេត្តខិតខំប្រឹងប្រែងក្នុងចលនាប្រឡងប្រណាំងទូទាំងប្រទេសរហូតទទួលបានចំណាត់ថ្នាក់នាពេលនេះជ័យលាភីនេះមិនមែនបានមកដោយចៃដន្យនោះទេគឺបានមកពីការខិតខំប្រឹងប្រែងឧស្សាហ៍ព្យាយាមសាមគ្គីផ្ទៃក្នុងនិងកិច្ចសហការល្អរវាងគណៈគ្រប់គ្រងជាមួយនឹងបុគ្គលិកពេទ្យនិងអាជ្ញាធរមូលដ្ឋានផងដែរអាយ៉ាដាមសូមឲ្យគ្រូពេទ្យនៅគ្រប់មរដ្ឋានត្រូវអនុវត្តតាមក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនយកចិត្តទុកដាក់បន្ថែមទៀតទៅលើការផ្តល់សេវាសាធារណៈដើម្បីលើកស្ទួយវិស័យសុខាភិបាលឲ្យកាន់តែរីកចម្រើននិងធ្វើជាមន្ទីរពេទ្យគំរូជារៀងរហូតនេះគឺជាលើកទី2ហើយសម្រាប់ខេត្តពោធិ៍សាត់ដែលប្រហែលឆ្នាំមុនក៏ទទួលបានជ័យលាភីផ្នែកទឹកស្អាតពីប្រទេសប្រ៊ុយណេនិងការវាយតម្លៃជាទីក្រុងស្អាតពីរាជរដ្ឋាភិបាលផងដែរសូមបញ្ជាក់ថាផ្ដើមចេញពីយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលអាណត្តិទី6ដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងអប់រំយុវជននិងកីឡានិងក្រសួងសុខាភិបាលបានរៀបចំចលនាប្រឡងប្រណាំងទូទាំងប្រទេសស្ដីពីអង្គភាពផ្ដល់សេវាសាធារណៈគំរូដោយក្រសួងអប់រំយុវជននិងកីឡាវិដំឡៃទៅលើអង្គភាពវិទ្យាល័យនិងក្រសួងសុខាភិបាលវិដំឡៃទៅលើមន្ទីរពេទ្យបង្អែកកម្រិត1កម្រិត2និងកម្រិត3ចលនាប្រឡងប្រណាំងបានប្រកាសជាផ្លូវការនៅថ្ងៃទី7ខែសីហាឆ្នាំ2019ក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតសភាចារអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតំណាងសម្ដេចតេជោហ៊ុនសែន
ជាលទ្ធផលមន្ទីរពេទ្យបងឯកស្រុកបាកានទទួលបានជ័យលាភីលេខ1នៃអង្គភាពផ្ដល់សេវាសាធារណៈគម្រូកម្រិត1និងមន្ទីរពេទ្យបងឯកខេត្តពោធិ៍សាត់ទទួលបានជ័យលាភីចំណាត់ថ្នាក់លេខ7ជាអង្គភាពផ្ដល់សេវាសាធារណៈគម្រូកម្រិត3ទូទាំងប្រទេសខណៈវិទ្យាល័យពេជ្រចន្ទាខេត្តបាត់ដំបងមន្ទីរពេទ្យបងឯកខេត្តកោះកុងនិងមន្ទីរពេទ្យខេត្តកំពង់ចាមក៏ទទួលបានចំណាត់ថ្នាក់ដែរ